ខ្ញុំចង់ប្រាំពីអារម្មណ៍ខ្ញុំនៅពេលនេះអស់កម្លាំងហត់នឿយខ្លាំងរងាឯកាជីវិតខ្ញុំមួយនាទីដងដងហាមធំមួយលៀនសាគ្មានអ្នកណាចងចាំខ្ញុំទុំខ្ញុំចោលដូចអ្នកផ្សេងទូទេណាទូធ្វើអ្វីក៏គ្មាននាងស៊ូគ្មាននាងស៊ូចង់បបួលគ្នាទៅណាបបួលតែខ្លួនឯងចង់មានមនុស្សកាន់ដៃខ្ញុំរហូតហើយមិនព្រមលែងក្រុមកនឡាញខ្ញុំមិនចង់នៅម្នាក់ឯងឡើយកុំដកខ្ញុំមិនទិញបានទេមួយផ្លែទេខ្ញុំនឹងធូរស្បើយខ្ញុំតឹងទ្រូងដល់ហើយខ្សោយកំឡឹងខ្សោយកំឡឹងស្ដាំខ្ញុំប្រាំរឿងក្នុងចិត្តកុំអស់នឹងពេលខ្ញុំយំខ្លាំងគ្រាន់តែទ្រាំកុំដកខ្ញុំបន្តិចទេទេណាទូធ្វើអ្វីក៏គ្មាននាងស៊ូគ្មាននាងស៊ូចង់បបួលគ្នាទៅណាបបួលតែខ្លួនឯងចង់មានមនុស្សកាន់ដៃខ្ញុំកាន់រហូតហើយមិនព្រមលែងក្រុមកនឡាញខ្ញុំមិនចង់នៅម្នាក់ឯងឡើយកំដរខ្ញុំមិនទិញបានទេមួយផ្លែទេខ្ញុំនឹងធូរស្បើយខ្ញុំតឹងទ្រូងដល់ហើយខ្សោយកំឡាំងខ្សោយកំឡាំងស្ដាំខ្ញុំប្រាំរឿងក្នុងចិត្តកុំអស់នឹងពេលខ្ញុំយំខ្លាំងគ្រាន់តែទ្រាំកំដរខ្ញុំបន្តិចខ្ញុំនឹងធូរស្បើយខ្ញុំតឹងទ្រូងដល់ហើយខ្សោយកំឡាំងខ្សោយកំឡាំងស្ដាំខ្ញុំប្រាំរឿងក្នុងចិត្តកុំអស់នឹងពេលខ្ញុំយំខ្លាំងគ្រាន់តែទ្រាំកុំដកខ្ញុំបន្តិចទេ
ន់ទិញបានទេមួយផ្លែទេខ្ញុំនឹងធូរស្បើយខ្ញុំតឹងទ្រូងដល់ហើយខ្សោយកំឡាំងខ្សោយកំឡាំងស្ដាំខ្ញុំប្រាំរឿងក្នុងចិត្តក្នុងចិត្តកុំអស់នឹងពេលខ្ញុំយំខ្លាំងគ្រាន់តែទ្រាំកុំដកខ្ញុំបន្តិញទេគ្រាន់តែទ្រាំកុំដកខ្ញុំបន្តិញទេទូទេណាទូធ្វើអ្វីក៏គ្មាននាងសួរគ្មាននាងសួរចង់បបួលគ្នាទៅណាបបួលតែខ្លួនឯងចង់មានមនុស្សកាន់ដៃខ្ញុំកាន់រហូតហើយមិនព្រមលែងក្រុមកនឡែងខ្ញុំមិនចង់នៅម្នាក់